ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណ។ជំរាបសួរលោកលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7:00 យប់កម្មវិធីព័ត៌មានដោយសួងសុខភារីស៊ុយអែតកំពុងសាររើកិច្ចព្រមព្រៀងផ្ដល់ជំនួយដល់រដ្ឋាភិបាលកម្ពុជាក្រោយការរំលាយបកប្រឆាំងរដ្ឋសភាសម្រេចលុបឈ្មោះទីប្រឹក្សានិងជំនួយការអតីតតំណាងរាស្ត្របកប្រឆាំងសរុបជាង100នាក់ចេញពីបញ្ជីជំនួបលើកទី2រវាងលោកពូទីននិងលោកអាសាដដែលឥតមានប្រកាសជាមុនអាមេរិកដាក់កូរ៉េខាងជើងក្នុងបញ្ជីជាថ្មីរដ្ឋភេរវនិយមលោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់បរាជ័យក្នុងការចរចាបង្កើតរដ្ឋាភិបាលចម្រុះRFI រដ្ឋាភិបាលស៊ុយអែតនៅថ្ងៃទី21វិច្ឆិកានេះបានប្រកាសច្បាស់ច្បាស់ថារដ្ឋាភិបាលប្រទេសនេះនឹងមិនផ្ដល់ការគាំទ្រថ្មីណាមួយទៀតដល់ប្រទេសកម្ពុជាលើកលែងតែវិស័យអប់រំនិងកិច្ចការស្រាវជ្រាវនេះគឺជាសេចក្តីប្រកាសជាលើកទី2របស់រដ្ឋាភិបាលស៊ុយអែតប្រឈមនឹងស្ថានភាពវិវាទចុងក្រោយនៅកម្ពុជាបន្ទាប់ពីតុលាការកំពូលបានសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិរួចមកវ៉ាសំណប់លំអិតព័ត៌មានដោយបានបង្ហាញការព្រួយបារម្ភយ៉ាងខ្លាំងបំផុតអំពីការវិវត្តនៃស្ថានភាពនយោបាយនៅកម្ពុជានៅរយៈពេលចុងក្រោយនេះរដ្ឋាភិបាលស៊ុយអែតតាមរយៈស្ថានទូតរបស់ខ្លួនប្រចាំនៅកម្ពុជាបានប្រកាសសាររើនៅកិច្ចសហប្រតិបត្តិការឡើងវិញជាមួយនឹងភាគីកម្ពុជាតាមរយៈសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី21វិច្ឆិការដ្ឋាភិបាលស៊ុយអែតបានអះអាងថានឹងមិនបន្តកិច្ចគាំទ្រថ្មីណាមួយទៀតឡើយដល់រដ្ឋាភិបាលកម្ពុជាប្រសិនបើស្ថានភាពនយោបាយនៅក្នុងប្រទេសនេះមិនវិលមករកស្ថានភាពល្អប្រសើរឡើងវិញតាមរយៈសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនរដ្ឋាភិបាលស៊ុយអែតបានប្រកាសថានឹងសាររើមុនគេលើកិច្ចសហប្រតិបត្តិការលើវិស័យសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដែលរដ្ឋាភិបាលនេះបានផ្ដល់ការគាំទ្រជាយូរមកហើយសូមបញ្ជាក់ថាសេចក្តីប្រកាសនេះគឺជាការឆ្លើយតបទៅនឹងការសន្យារបស់លោកស្រីអេនីកាបែនដាវីតអគ្គរដ្ឋទូតសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋរបស់ស៊ុយអែតដែលបានមកធ្វើទស្សនកិច្ចនៅកម្ពុជាកាលពីអំឡុងខែតុលាដែលលោកស្រីបានប្រមានថាស៊ុយអែតនឹងពិនិត្យមើលឡើងវិញនៅរាល់ទំនាក់ទំនងជាមួយប្រទេសកម្ពុជាប្រសិនបើគណៈបកប្រឆាំងត្រូវបានរំលាយដោយឡែកតាមរយៈសេចក្តីប្រកាសព័ត៌មាននៅថ្ងៃនេះស៊ុយអែតក៏បានរំលឹកឡើងវិញពីសេចក្តីថ្លែងការណ៍កាលពីសប្តាហ៍មុនរបស់លោកស្រីម៉ូកាតវ៉ាស្ត្រមរដ្ឋមន្ត្រីការបរទេសស៊ុយអែតដែលបានចាត់ទុកថាការរំលាយគណៈបកប្រឆាំងការវាយប្រហារទៅលើអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជានារយៈពេលចុងក្រោយនេះគឺជាការឆ្លើយតបដ៏គ្រោះថ្នាក់របស់រដ្ឋាភិបាលកម្ពុជាទៅលើលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅក្នុងប្រទេសនេះគួរជំរុញជូនដែរថាអស់រយៈពេលជាយូរមកហើយដែលរដ្ឋាភិបាលស៊ុយអែតបានធ្វើកិច្ចសហប្រតិបត្តិការជាមួយរដ្ឋាភិបាលកម្ពុជាដើម្បីជំរុញការអភិវឌ្ឍជាពិសេសលើវិស័យសំខាន់ៗចំនួន3រួមមានទី1ការពង្រឹងលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សសមភាព gender ទី2អភិបាលកិច្ចល្អការអប់រំនិងការងារនិងទី3គឺវិស័យបរិស្ថាននិងការប្រែប្រួលអាកាសធាតុកិច្ចសហប្រតិបត្តិការទាំងនេះត្រូវបានពិនិត្យឡើងវិញជាទៀងទាត់នៅរយៈពេល4ឆ្នាំម្ដងហើយកិច្ចសហប្រតិបត្តិការចុងក្រោយត្រូវបានធ្វើរួចហើយចាប់ពីឆ្នាំ2014ដល់ឆ្នាំ2018កិត្តិកម្មល្ងាចថ្ងៃទី21វិច្ឆិកានៅមិនទាន់មានប្រតិកម្មតបពីរដ្ឋាភិបាលកម្ពុជាទៅនឹងសេចក្តីសម្រេចរបស់ស៊ុយអែតវិញនៅឡើយទេឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាលោក William Head និងលោកសខេងអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅល្ងាចថ្ងៃអង្គារនេះបានជួបគ្នាជាលើកដំបូងនៅក្រសួងមហាផ្ទៃជាជំនួបដែលធ្វើឡើងចាប់តាំងពីគណៈបក្សសង្គ្រោះជាតិត្រូវបានតុលាការកំពូលប្រកាសរំលាយកាលពីថ្ងៃទី16វិច្ឆិកាថ្មីៗនេះលទ្ធផលលម្អិតនៃជំនួបដ៏មានសារៈសំខាន់នេះនៅមិនទាន់ត្រូវបានប្រកាសនៅឡើយទេក៏ប៉ុន្តែប្រធានបទសំខាន់នៅក្នុងជំនួបនេះត្រូវបានបង្ហាញថាមានការលើកឡើងពីស្ថានភាពនយោបាយចុងក្រោយរបស់កម្ពុជាការបញ្ជូនពលរដ្ឋខ្មែរដែលមានទោសពីសារ៉ាប្រិចបញ្ហាអង្គការមិនមែនរដ្ឋាភិបាលដែលធ្វើសកម្មភាពនៅកម្ពុជានិងការជួញដូរមនុស្សជាដើមទោះជាមិនទាន់មានការផ្សព្វផ្សាយពីសំណាក់ស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាក៏ដោយក៏ប៉ុន្តែកាសែតអនឡាញក្នុងស្រុកបានចុះផ្សាយខ្លះថាឯកអគ្គរដ្ឋទូតអាមេរិកបានសម្ដែងការព្រួយបារម្ភអំពីស្ថានភាពនយោបាយនិងអង្គការសង្គមស៊ីវិលមួយចំនួននៅកម្ពុជាខណៈដែលគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយ
ដោយឡែកលោកសខេងក៏បានបញ្យល់ទូតអាមេរិកថាប្រទេសកម្ពុជាគឺជាប្រទេសមានឯករាជ្យភាពអធិបតេយ្យភាពដូច្នេះអ្វីដែលក្រសួងមហាផ្ទៃធ្វើនាពេលបច្ចុប្បន្នគឺធ្វើឡើងតាមនីតិវិធីច្បាប់និងពង្រឹងនីតិវិធីច្បាប់តែប៉ុណ្ណោះហើយក្រសួងមហាផ្ទៃបានចាត់ទុកអង្គការសង្គមស៊ីវិលជាដៃគូដ៏ល្អដើម្បីលើកស្ទួយវិស័យនានានៅកម្ពុជាប៉ុន្តែអង្គការសង្គមស៊ីវិលទាំងនោះត្រូវតែគោរពនិងចាត់ទុកក្រសួងមហាផ្ទៃជា
ឲ្យដឹងថាខ្លួនកំពុងតែរៀបចំនីតិវិធីដាក់បេក្ខភាពថ្មីជំនួសសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបចំនួន3រូបដែលចាក់ចេញបន្ទាប់ពីគណៈបកប្រឆាំងដ៏ធំជាងគេត្រូវបានរំលាយបើតាមអ្នកនាំពាក្យរដ្ឋសភាបេក្ខភាពសមាជិកកោជបថ្មីនោះគឺមិនមែនមកពីកូតាគណៈបកកណ្ដាលអំណាចនោះទេសូមស្ដាប់អឹងប៊ុនថនអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះថាតាមរដ្ឋធម្មនុញ្ញបេក្ខភាពសមាជិកគូជបថ្មីដែលនឹងចូលទៅអង្គុយជំនួសកន្លែងសមាជិកចាស់ដែលចាក់ចេញនោះគឺជាកូតាមកពីគណៈបកនៅក្រៅរដ្ឋាភិបាលគណៈបកនៅក្រៅរដ្ឋាភិបាលបច្ចុប្បន្នគឺអាចមានរហូតដល់6គណៈបកនេះបើតាមគូជបដែលបានប្រកាសឲ្យគណៈបកទាំង6នោះផ្ដល់ព័ត៌មានទៅកាន់គូជបវិញក្នុងការទទួលយកអាសនៈគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយក៏ប៉ុន្តែគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរបស់លោកខឹមវាសនាបានបដិសេធជាផ្លូវការហើយថាមិនទទួលយកអាសនៈដែលផ្ដល់ដោយគូជបនេះទេអ្នកនាំពាក្យគូជបលោកហងពុធាបានសម្ដែងការសោកស្ដាយចំពោះការចាកចេញរបស់សមាជិកគូជបទាំង3រូបដោយថាពួកគេបានធ្វើការងារជាមួយគ្នាល្អក្នុងការរៀបចំការបោះឆ្នោតឃុំសង្កាត់នាពេលកន្លងមកសូមបញ្ជាក់ថាសមាជិកគូជបបីរូបដែលបានប្រកាសដើរចេញពីគូជបនៅពេលនេះគឺមានលោកគួចប៊ុនរឿនជាអនុប្រធានគូជបលោករងឈុននិងលោកស្រីតែម៉ានរងគឺជាសមាជិកអ្នកទាំង3សុទ្ធសឹងជាកូតាមកពីគណៈបកសង្គ្រោះជាតិក៏ប៉ុន្តែលោកហេងធរិតជាកូតាមកពីគណៈបកសង្គ្រោះជាតិដែរនោះបានបញ្ជាក់ថាលោកនៅតែបន្តការងារនៅក្នុងគូជបតទៅទៀតដោយថាដើម្បីការពារផលប្រយោជន៍របស់គណៈបកនយោបាយទាំងអស់ដែលបានចូលរួមការបោះឆ្នោតរហូតដល់ចប់អាណត្តិសម្រាប់សមាជិកគូជបដែលបានចាក់ចេញបានគូបញ្ជាក់ថាមូលហេតុដែលពួកគេមិនអាចបន្តការងារបោះឆ្នោតបានតទៅទៀតដោយសារតែមានការបែងចែកអាសនៈរបស់គណៈបកសង្គ្រោះជាតិឲ្យទៅគណៈបកដទៃទៀតដែលពរដ្ឋមិនគ្រប់គ្រងបើតាមសមាជិកគូជបទាំង3រូបនេះក្នុងនាមជាអាជ្ញាកណ្ដាលពួកគេមិនអាចបន្តការងារក្នុងស្ថាប័នរៀបចំការបោះឆ្នោតតទៅទៀតទេដោយថាវាក្បត់នឹងឧត្តមគតិរបស់ពួកគេនិងក្បត់ឆន្ទៈរបស់ប្រជាប្រដ្ឋជាម្ចាស់ឆ្នោតដែលនាំឲ្យជាប់ឈ្មោះអាក្រក់នៅក្នុងប្រវត្តិសាស្ត្របើទោះបីជាសមាជិកមកពីកូតាអតីតគណៈបកសង្គ្រោះជាតិបានចេញពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏ដោយក៏អ្នកតាមដានឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាអះអាងថាវានឹងមិនប៉ះពាល់ដល់ដំណើរការរៀបចំការបោះឆ្នោតរបស់គូជបនោះឡើយលោកសំគុណធីមីនាយកប្រតិបត្តិអង្គការ Netflix បានគូបញ្ជាក់ថាការជំនួសនៅសមាជិកថ្មីដែលជ្រើសរើសដោយរដ្ឋសភាគឺមិនប៉ះពាល់ដល់ឯករាជ្យភាពរបស់គូជបនោះទេប្រសិនបើសមាជិកទាំងអស់អនុវត្តទៅតាមច្បាប់របស់គូជបនោះសូមស្ដាប់សំឡេងរបស់លោកសំគុណធីមីសម្រាប់បើធ្វើអនុវត្តតាមច្បាប់ដែលធ្វើជាបងរបស់ស្គមតែតែនិយាយនឹងថាឲ្យតែអនុវត្តតាមច្បាប់ទៅហើយការធ្វើតការងារវិស័យជីវិតរបស់ខ្លួនវាគិតយើងនៅទៅចាត់បាននេះក៏ប៉ុនគេជារបស់គេជាបងណាបាទលើកឡើងថាមកពីគណៈបក6ដូចលោកមុនណាគឺជាបងលោកមុនគឺយើងឃើញយើងមិនអាចគូទុកចាត់បានណាដូចថាសមាជិកលោកមកចេញតែមកគណៈ6លើកនេះប្របានមកពីប្រពុកផ្សេងៗគណៈបកផ្សេងៗទៀតដែលបានទទួលអាសនៈហ្នឹងគឺយើងឃើញថាយើងមានការទុកចិត្តច្រើនហើយយើងតាមដានមើលប្រព័ន្ធការងារអ្នកថ្មីថែមទៀតបាទអញ្ចឹងបើសិនជាមានសមាជិកច្រើនគណៈបកអញ្ចឹងគួរទុកចិត្តជាងបាទបាទគួរទុកចិត្តជាងពីព្រោះអីពីព្រោះមានសង្គមស៊ីវិលនៅក្នុងហ្នឹងហើយមានអតីតម្នាក់គណៈបកទទួលជាតិលោកហ៊ីងចរិតហ្នឹងស្រាប់ហើយហើយបើបាន3នាក់ហ្នឹងមកវិ3បកដែលត្រូវទទួលអសនៈទឹកគេខាងមុខនេះទៀតទៅរត់ទៅល្អពីព្រោះអីអាហ្នឹងយើងចង់បានដល់មានសមាជិកគណៈបកចម្រុះដែរដែលមកធ្វើការនៅស្ថាប័នហ្នឹងបាទរដ្ឋសភានៅថ្ងៃទី21ខែវិច្ឆិកានេះបានសម្រេចលុបឈ្មោះតំណាងរាស្ត្រទីប្រឹក្សានិងជំនួយការរួមទាំងអ្នកបើករថយន្តរបស់អតីតតំណាងរាស្ត្រនៃអតីតគណៈបក្សសង្គ្រោះជាតិសរុបជាង100នាក់ចេញពីបញ្ជីក្រោយពីតុលាការកំពូលសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិរួចមកទន្ទឹមគ្នានេះរដ្ឋសភាក៏បានជូនដំណឹងឲ្យអតីតតំណាងរាស្ត្រនៃអតីតគណៈបក្សសង្គ្រោះជាតិប្រគល់សម្ភារៈនិងរថយន្តឲ្យរដ្ឋសភាវិញផងដែរសូមស្ដាប់វ៉ាសំណប់
គឺចាប់ពីខែវិច្ឆិកានេះតទៅអតីតតំណាងរាស្ត្រនៃអតីតគណៈបក្សសង្គ្រោះជាតិចំនួន55រូបរួមទាំងទីប្រឹក្សាជំនួយការនិងអ្នកបើកបររថយន្តរបស់ពួកគេសរុបជា100នាក់និងមិនទទួលបានប្រាក់បៀវត្សរ៍ប្រចាំខែវិច្ឆិកានេះទេបន្ទាប់ពីគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាបានសម្រេចលុបឈ្មោះពួកគេចេញពីបញ្ជីផ្លូវការរបស់រដ្ឋសភារួចមកការសម្រេចនេះគឺធ្វើឡើងស្របតាមនីតិវិធីនៅក្រៅពេលដែលតុលាការកំពូលបានសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី16វិច្ឆិកាសប្តាហ៍មុននេះបើតាមលោកលេងពេញឡុងអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានរដ្ឋសភាបានអះអាងថាក្រៅពីបង្កក់ប្រាក់ខែរបស់ពួកគេចាប់ពីខែវិច្ឆិកានេះតទៅរដ្ឋសភាក៏បានបង្កប់ឲ្យអតីតតំណាងរាស្ត្រនៃអតីតគណៈបក្សសង្គ្រោះជាតិប្រគល់មកវិញនៅសម្ភារៈប្រើប្រាស់ដូចជារថយន្តទំនើបកុំព្យូទ័រយួរដៃរួមទាំងសម្ភារៈការិយាល័យរបស់អតីតតំណាងរាស្ត្រនៃអតីតគណៈបក្សសង្គ្រោះជាតិមកវិញផងដែរយោងតាមលិខិតរបស់លោកលេងពេញឡុងកាលពីថ្ងៃទី20វិច្ឆិការដ្ឋសភាបានសម្រេចបង្កើតក្រុមការងារមួយដើម្បីទទួលបន្ទុករងចាំទទួលនិងប្រគល់សម្ភារៈទាំងនោះដែលប្រព្រឹត្តទៅចាប់ពីថ្ងៃទី20រហូតដល់ថ្ងៃទី24វិច្ឆិកាខាងមុខហើយគិតត្រឹមថ្ងៃទី21វិច្ឆិកានេះរដ្ឋសភាបានទទួលរថយន្តមួយគ្រឿងពីអតីតប្រធានគណៈកម្មការទី7នៃរដ្ឋសភាគឺលោកយ៉ែមបញ្ញរតន៍ដែលកំពុងស្ថិតនៅឯក្រៅប្រទេសគូជំនួយជូនថាតាមរយៈសេចក្តីសម្រេចរបស់តុលាការកំពូលកាលពីថ្ងៃទី16ខែវិច្ឆិកាក្រៅពីបានរំលាយគណៈបក្សសង្គ្រោះជាតិហើយនោះតុលាការក៏បានសម្រេចហាមឃាត់មិនឲ្យមន្ត្រីគណៈបក្សសង្គ្រោះជាតិចំនួន118នាក់ធ្វើនយោបាយរយៈពេល5ឆ្នាំជាសេចក្តីសម្រេចដែលធ្វើឲ្យមានប្រតិកម្មពីសហគមន៍អន្តរជាតិនិងប្រទេសម្ចាស់ជំនួយលើកលែងតែប្រទេសចិនដែលថាជាសេចក្តីសម្រេចដែលបានសម្លាប់ជីវិតលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក្នុងរយៈពេល24ឆ្នាំមកនេះមន្ត្រីអង្គការសង្គមស៊ីវិលមួយចំនួនបានសម្ដែងការធូរចិត្តបន្តិចដែរនៅពេលដែលក្រសួងមហាផ្ទៃបង្ហើបពីគម្រោងនិងរំសាយការស៊ើបអង្កេតលើក្រុមអង្គការសង្គមស៊ីវិលពាក់ព័ន្ធនឹងសំណុំរឿងបដិវត្តពណ៌ដែលអាជ្ញាធរតែងតែលើកឡើងថាពួកគេគឺជាក្រុមតែមួយជាមួយនឹងគណៈបក្សសង្គ្រោះជាតិយើងសូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមចេញពីចំណងមិត្តភាពរុស្ស៊ីសេរីលោក Vladimir Putin បានទទួលជួបនៅល្ងាចថ្ងៃច័ន្ទម្សិលមិញជាមួយលោកប្រធានាធិបតីសេរី Bashar al-Assad នៅបូរីស៊ូឈីប៉ែកនិរតីប្រទេសរុស្ស៊ីមុនពីថ្ងៃនៃកិច្ចប្រជុំកំពូលត្រីភាគីរុស្ស៊ីអ៊ីរ៉ង់ទូគីដើម្បីរកដំណោះស្រាយនយោបាយឲ្យវិបត្តិនៅសេរីកែឆាយារីកាវិមានក្រុមឡង់ព្រឹកថ្ងៃអង្គារនេះប្រកាសថាលោក Vladimir Putin បានធ្វើកិច្ចចរចាជាមួយលោកប្រធានាធិបតីសេរី Bashar al-Assad ដែលបានអញ្ជើញមកដល់ប្រទេសរុស្ស៊ីក្នុងក្របខ័ណ្ឌទស្សនកិច្ចការងារក្នុងជំនុំនេះដែលបានប្រព្រឹត្តទៅនៅឯនិវេសនដ្ឋានប្រធានាធិបតីរុស្ស៊ីជ័យក្រុងរំនិចឋានសូឈីមាត់សមុទ្រខ្មៅចៅហ្វាយក្រឹមឡង់បានអបអរសរសើរលោកប្រធានាធិបតីសេរីចំពោះលទ្ធផលរបស់គាត់ក្នុងការប្រយុទ្ធទល់នឹងពួកភេរវជនដែលជិតធ្លាក់ក្នុងបរាជ័យជាមិនផុតនឹងជាស្ថាពរហើយតាមយោបល់លោកពូទីនគឺត្រូវតែឆ្លងទៅកាន់អភិក្រមនយោបាយថ្ងៃពុធស្អែកក្នុងក្រុងសូឈីនេះប្រធានាធិបតីរុស្ស៊ីទូគីនិងអ៊ីរ៉ង់នឹងបើកកិច្ចប្រជុំអន្តរជាតិឈ្មោះទៅស្ដារឡើងវិញអភិក្រមរៀបរយសន្តិភាពក្នុងប្រទេសសេរីនៅគ្រាបច្ចុប្បន្នកាលដែលកងទ័ពលោក Bashar al-Assad មានប្រៀបជាងពួកឧទាមនិងក្រុមភេរវជននៃអង្គការរដ្ឋអ៊ីស្លាមតាមលោកពូទីនជំនួបជាមួយលោកប្រធានាធិបតីសេរីតាំងគោលដៅពិភាក្សាជាបឋមអំពីដំណោះស្រាយនយោបាយដោយសន្តិវិធីសម្រាប់អំឡុងពេលវែងឆ្ងាយក្នុងប្រទេសសេរីជាទីតាមទួលេខអង្គការសហប្រជាជាតិក្នុងសង្គ្រាម6ឆ្នាំកន្លងទៅមានអ្នកស្រុកធ្លាក់ខ្លួនស្លាប់អស់ជាង 330,000 នាក់ហើយរាប់លានអ្នកខ្លាយទៅជាជនភៀសខ្លួនលោកប្រមុខរដ្ឋរុស្ស៊ីក៏បានជំរាបសមាភិកសេរីថាក្នុងថ្ងៃអង្គារនេះគាត់នឹងសន្ទនាតាមទូរស័ព្ទជាមួយលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំដើម្បីពិគ្រោះគ្នាអំពីស្ថានភាពនៅសេរីក្រន់នឹងច្រានអភិក្រមនយោបាយឲ្យបានទៅមុខលោក Bashar al-Assad ពីចំណាយគាត់គូបញ្ជាក់ថាយើងគ្មានចេតនាមើលទៅក្រោយឡើយហើយយើងត្រៀមសន្ទនាជាមួយរាល់នរណាដែលប្រាថ្នាធ្វើដំណោះស្រាយនយោបាយមែនទេគាត់បានសម្ដែងទៅកាន់លោកពូទីននៅអំណរគុណពីសំណាក់ប្រជាជនសេរីចំពោះជំនួយរបស់រដ្ឋរុស្ស៊ីក្នុងពពហេតុការពារបូរណភាពដែនដីនិងឯករាជ្យប្រទេសសេរីជាការកត់សម្គាល់លើកមុនលោកប្រធានាធិបតី Bashar al-Assad បានធ្វើទស្សនកិច្ចការងារនៅមូស្គូគឺថ្ងៃ20តុលាឆ្នាំ2015ឬ3សប្តាហ៍ក្រោយពីរុស្ស៊ីបានចាប់ផ្ដើមអន្តរាគមន៍យោធានៅសេរី
នៅថ្ងៃច័ន្ទទី20វិច្ឆិកាលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានដាក់បញ្ចូលកូរ៉េខាងជើងជាថ្មីទៅក្នុងបញ្ជីខ្មៅជារដ្ឋគាំទ្រភេរវនិយមប្រតិកម្មក្នុងថ្ងៃអង្គារទី21វិច្ឆិកានេះប្រទេសជប៉ុននិងកូរ៉េខាងត្បូងដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកបានគាំទ្រនឹងទេដៃសាតូការសម្រេចរបស់អាមេរិកប៉ុន្តែចិនដែលជាសម្ព័ន្ធមិត្តរបស់កូរ៉េខាងជើងបានបញ្ចេញប្រតិកម្មដែលអំពាវនាវឲ្យភាគីពាក់ព័ន្ធបន្តកិច្ចចរចាដោយសន្តិភាពដើម្បីដោះស្រាយបញ្ហាក្រុមរំលឹកជូនថាកូរ៉េខាងជើងធ្លាប់បានជាប់ក្នុងបញ្ជីខ្មៅអាមេរិកតាំងពីឆ្នាំ1988ដល់ឆ្នាំ2008ជាមួយប្រទេសអ៊ីរ៉ង់សេរីនិងស៊ូដង់យើងនឹងមានអន្តរាគមន៍ពីរឿងនេះជាមួយគុជគុនធីរ៉ានៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះពេលបន្តិចទៀតតកតងទៅនឹងកូរ៉េខាងជើងដែរក្រុមអ្នកជំនាញកូរ៉េខាងត្បូងបានបញ្ជាក់នៅថ្ងៃនេះថាមានការកំចាត់មន្ត្រីយោធាជាន់ខ្ពស់ចំនួន2នាក់បន្ថែមទៀតពីមនុស្សខ្លាំងកូរ៉េខាងជើងលោកគីមចុងអ៊ុនគោលដៅរបស់លោកគីមចុងអ៊ុនគឺកាត់បន្ថយឥទ្ធិពលរបស់កងទ័ពដើម្បីពង្រឹងអំណាចរបស់ខ្លួននៅប្រទេសចិនថ្ងៃអង្គារនេះមេធាវីការពារសិទ្ធិមនុស្សចិនដ៏លេចធ្លោម្នាក់ត្រូវបានតុលាការចិនប្រកាសដាក់ទោសឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំពីបទញុះញង់ឲ្យមានការបះបោរលោកជៀងធៀងចុងអាយុ46ឆ្នាំធ្លាប់ត្រូវបានបណ្ដេញចេញពីប្រទេសចិនម្ដងហើយកាលពីឆ្នាំ2009បន្ទាប់ពីលោកបានចូលរួមដោះស្រាយបញ្ហាសិទ្ធិមនុស្សធំៗជាច្រើនងាកមកអឺរ៉ុបវិញអាល្លឺម៉ង់កំពុងតែជាប់គាំងដោយវិបត្តិនយោបាយនៅថ្ងៃច័ន្ទម្សិលមិញនាយករដ្ឋមន្ត្រីអាល្លឺម៉ង់លោកស្រីអង់ហ្គេឡាមឺហ្គែលបានបរាជ័យមិនអាចបញ្ចុះបញ្ចូលឲ្យគណៈបកដតីចូលរួមបង្ការរដ្ឋាភិបាលចម្រុះជាមួយគណៈបករបស់លោកស្រីគឺគ្រឹះសាសនិកប្រជាធិបតេយ្យអាល្លឺម៉ង់នឹងអាចរៀបចំការបោះឆ្នោតសភាជាថ្មីម្ដងទៀតបើសិនជាគណៈបកនយោបាយនៅតែចរចាមិនត្រូវគ្នាដើម្បីបង្ការរដ្ឋាភិបាលចម្រុះឈៀងបុផាជូនព័ត៌មានប្រធានាធិបតីអាល្លឺម៉ង់នៅថ្ងៃអង្គារនេះបានផ្ដើមយុទ្ធនាការពិភាក្សាជាមួយនឹងគណៈបកនយោបាយដើម្បីស្វែងរកដំណោះស្រាយឲ្យវិបត្តិនយោបាយដែលកំពុងតែជាប់គាំងនៅអាល្លឺម៉ង់ជាប់គាំងពីព្រោះថានៅជិត2ខែនៅក្រោយការបោះឆ្នោតសភាជាតិគណៈបករបស់លោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់ដែលឈ្នះឆ្នោតនាំមុខគេនោះនៅតែមិនអាចចរចាត្រូវរើគ្នាជាមួយនឹងបកឈ្នះឆ្នោតដទៃទៀតដើម្បីបង្កើតរដ្ឋាភិបាលចម្រុះនៅថ្ងៃច័ន្ទម្សិលមិញនេះគណៈបកសេរីនិយមបានដើរចេញពីតុចរចាមិនចង់ចូលរួមបង្ការរដ្ឋាភិបាលចម្រុះជាមួយនឹងលោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់សូមរំលឹកថាគណៈបកអភិរក្សនិយមដឹកនាំដោយលោកស្រីអង់ហ្គេឡាមែកែលបានចរចាជាមួយនឹងបកសេរីនិយមហើយនឹងបកការពីបរិស្ថានតាំងតែពីជាង1ខែមកហើយដើម្បីបង្ការរដ្ឋាភិបាលចម្រុះក៏ប៉ុន្តែបកនយោបាយទាំង3នៅតែមិនចោះសម្រងគ្នាទៅលើបញ្ហាចំនួន3គឺអន្តរប្រវេសបរិស្ថានហើយនិងនយោបាយសហភាពអឺរ៉ុបនៅក្រៅបរាជ័យរបស់លោកស្រីមែកែលនៅក្នុងការចរចាបង្ការរដ្ឋាភិបាលចម្រុះនេះគេបានលើកឡើងពីលទ្ធភាពរំលាយរដ្ឋសភាដើម្បីរៀបចំនៅការបោះឆ្នោតសារាជាថ្មីឬក៏ការបង្ការរដ្ឋាភិបាលសម្លេងភាគតិចដែលដឹកនាំដោយគណៈបករបស់លោកស្រីមែកែលដែលបានទទួលសម្លេងឆ្នោតនាំមុខគេនៅក្នុងការបោះឆ្នោតកាលពីខែកញ្ញាកន្លងទៅជំរោះទាំងពីរខាងលើនេះគឺសុទ្ធតែមិនមែនជាការប៉ងចង់បានរបស់ប្រធានាធិបតីអាល្លឺម៉ង់គឺលោក Franck Walter Steinmeier ដែលពេលនេះដើរតួនាទីសំខាន់ទៅតាមការចាយនៃរដ្ឋធម្មនុញ្ញអាល្លឺម៉ង់សម្រាប់ប្រធានាធិបតីអាល្លឺម៉ង់រដ្ឋាភិបាលសម្លេងភាគតិចដឹកនាំដោយគណៈបករបស់លោកសេមែកែលហើយនិងគណៈបកបៃតងនោះនឹងធ្វើឲ្យអាល្លឺម៉ង់ជួបអស្ថិរភាពនយោបាយជាប្រកាសទៅថ្ងៃមុខគឺដោយសារតែការបោះឆ្នោតជំទាស់របស់បកប្រឆាំងនៅល្ងាចថ្ងៃម្សិលមិញប្រធានាធិបតីអាល្លឺម៉ង់បានអំពាវនាវផងដែរឲ្យគ្រប់គណៈបកនយោបាយចេញមុខទទួលខុសត្រូវហើយនឹងសម្រេចចិត្តពលគឺមិនមែនចេះតែចង់ឲ្យមានការបោះឆ្នោតសារជាថ្មីដើម្បីរងចាំការអាកាត់គ្រប់ពេលវេលារបស់ប្រជាជនអាល្លឺម៉ង់នោះទេនៅថ្ងៃនេះនិងនៅថ្ងៃស្អែកប្រធានាធិបតីអាល្លឺម៉ង់ត្រូវជួបចរចាជាមួយនឹងប្រធានបកបៃតងហើយនឹងបកសង្គមប្រជាធិបតេយ្យដែលចាញ់សម្លេងយ៉ាងប្រព្រឹត្តប្រផាយជាមួយនឹងគណៈបករបស់លោកស្រីមែកែលដើម្បីបង្ការរដ្ឋាភិបាលចម្រុះលោកស្រីអង់ហ្គេឡាមែកែលធ្លាប់បានប្រកាសបើកចំហចាប់ដៃជាមួយនឹងគ្រប់គណៈបកនយោបាយក៏ប៉ុន្តែលើកលែងចេញតែគណៈបកស្ដាំនិយមជ្រុលហើយនឹងគណៈបកឆ្វេងនិយមជ្រុលតែប៉ុណ្ណោះគណៈបកស្ដាំនិយមជ្រុលដែលបានដើរនយោបាយប្រជាភិថុតហើយនឹងបានកើនសម្លេងច្រើននៅសភានោះបានប្រកាសរួចហើយនៅយុទ្ធសាស្ត្ររបស់ពួកគេដើម្បីប្រម៉ាញ់មិនឲ្យលោកស្រីមែកែលអាចដឹកនាំអាណត្តិទី4បាននៅអាល្លឺម៉ង់នៅក្នុងកលតិសៈដែលអាល្លឺម៉ង់ជប់កិច្ចនយោបាយយ៉ាងដូចនេះប្រធានាធិបតីអាល្លឺម៉ង់ត្រូវតែប្រញាប់រួនបើកការចរចាដើម្បីផលប្រយោជន៍ជាតិហើយនឹងនៅអឺរ៉ុបទាំងមូលពីព្រោះថាចង់មិនចង់អាល្លឺម៉ង់គឺជាក្បាលម៉ាស៊ីនសេដ្ឋកិច្ចដ៏សំខាន់របស់សហភាពអឺរ៉ុបអ
ុបារាំង RFI ភ្នំពេញ92មេហ្គាហឺតសៀមរាប92មេហ្គាហឺតបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 មេហ្គាហឺតលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបងគឺជានាទីប្រចាំដំបងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយវ៉ាសំណប់បន្តមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលគុជគុណធីរ៉ានឹងចូលខ្លួនមកអន្តរកម្មពីថាហេតុអ្វីបានជាអាមេរិកដាក់បញ្ចូលកូរ៉េខាងជើងជាថ្មីទៅក្នុងបញ្ជីខ្មៅជារដ្ឋគ្រប់គ្រងភារវៈនិយមក្រោយមកលោកអ្នកនាងបានស្ដាប់នៅនាទីជីវិតជោគជ័យរបស់ប៉ុនសុផាន់និងចុងបញ្ចប់គឺជានាទីប្រវត្តិសាស្ត្រខ្មែររបស់វ៉ាន់ឌីកាអុនភ្ញៀវប្រចាំថ្ងៃជាប្រចាំថ្ងៃរបស់វិសុបារាំងនៅរាត្រីនេះគឺអ្នកនាងជាលីដាប្រធានយុទ្ធនាការ It Takes a World ដើម្បីបញ្ឈប់អំពើហិង្សាលើកុមារនៃអង្គការទស្សនពិភពលោក World Vision ឆ្លើយតបនឹងសំណួររបស់វិសុបារាំងអ្នកនាងជាលីដាបានឲ្យដឹងថាចាប់ពីថ្ងៃទី20វិច្ឆិកាឆ្នាំ2017តទៅអង្គការទស្សនពិភពលោកបានចាប់ផ្ដើមបើកយុទ្ធនាការមួយដែលមានឈ្មោះថា It Takes a World ដើម្បីបញ្ឈប់អំពើហិង្សាលើកុមារនៅក្នុងប្រទេសកម្ពុជាក្នុងពេលជាមួយនឹងការប្រារព្ធទិវាកុមារអន្តរជាតិរបស់អង្គការសហប្រជាជាតិយុទ្ធនាការនេះគឺដើម្បីគៀងគរចលនាជាសកលពីថ្នាក់ដឹកនាំរដ្ឋាភិបាលសង្គមស៊ីវិលអ្នកជំនួយនិងប្រជាពលរដ្ឋក្នុងការចូលរួមបដិញ្ញាចិត្តតែមួយដើម្បីការពារកុមារពីអំពើហិង្សាគ្រប់ទម្រង់សូមបញ្ជាក់ថាកុមារកម្ពុជាប្រមាណជា 75% បានជួបប្រទះអំពើហិង្សាយ៉ាងហោចណាស់មួយទម្រង់មុនពេលពួកគេមានអាយុ18ឆ្នាំសូមស្ដាប់បទសម្ភាសន៍រវាងវ៉ាសំណប់ជាមួយអ្នកនាងជាលីដាដូចតទៅលោកស្រីជាលីដាខ្ញុំសូមជម្រាបសួរបាទចាជំរាបសួរបងបាទលោកស្រីជាលីដានៅថ្ងៃនេះអង្គការទស្សនពិភពលោក World Vision បានបើកយុទ្ធនាការមួយដែលមានឈ្មោះថា It Take a World ដើម្បីបញ្ឈប់អំពើហិង្សាលើកុមារនៅក្នុងប្រទេសកម្ពុជាក្នុងពេលជាមួយនៃការប្រារព្ធទិវាកុមារអន្តរជាតិរបស់អង្គការសហប្រជាជាតិយុទ្ធនាការនេះដើម្បីគៀងគរចលនាសកលជាសកលពីថ្នាក់ដឹកនាំរដ្ឋាភិបាលសង្គមស៊ីវិលអ្នកជំនួយនិងប្រជាពលរដ្ឋក្នុងការចូលរួមបដិញ្ញាចិត្តតែមួយដើម្បីការពារកុមារមកពីអំពើហ ংস ាគ្រប់ទម្រង់នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់អង្គការទស្សនពិភពលោកជាបឋមតើលោកស្រីអាចបញ្ជាក់បន្តិចបន្ថែមបានទេថាតើយុទ្ធនាការដែលចាប់ផ្ដើមពីថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2017នេះធ្វើឡើងនៅក្នុងទម្រង់យ៉ាងដូចម្ដេចហើយនឹងបញ្ចប់ទៅវិញនៅពេលណាបាទចាអរគុណបងអរគុណ PUFE ផងដែរដែលបានផ្ដល់ឱកាសឲ្យនាងខ្ញុំដើម្បីបកស្រាយបន្ថែមពីយុទ្ធនាការថ្មីរបស់អង្គការទស្សនពិភពលោកឲ្យជំរាបសួរប្រិមិត្តអ្នកស្ដាប់ផងដែរចាយុទ្ធនាការ It Takes a World គឺជាយុទ្ធនាការជាសកលដែលនឹងធ្វើឡើងដោយអង្គការទស្សនពិភពលោកនៅជាង85ប្រទេសទូទាំងសកលលោកហើយថ្ងៃនេះសម្រាប់ប្រទេសកម្ពុជាគឺយើងសម្ពោធជាផ្លូវការបានន័យថាយើងបានបង្ហាញខ្លួនជាសាធារណៈដែលមានការចូលរួមពីថ្នាក់ដឹកនាំក្រសួងពាក់ព័ន្ធសំខាន់សំខាន់ក៏ដូចជាមេដឹកនាំសាសនាកុមារក្រុមយុវជននិងអង្គការសង្គមស៊ីវិលផងដែរដើម្បីរួមគ្នាជាថ្លុងតែមួយបដិញ្ញាចិត្តដើម្បីពីថ្ងៃនេះតទៅរហូតដល់5ឆ្នាំទៅមុខសម្រាប់យុទ្ធនាការយើងគឺយើងចង់មើលឃើញកុមារជាពិសេសកុមារដែលងាយរងគ្រោះខ្លាំងបំផុតនោះគាត់ទទួលបាននូវការការពារហើយកុមារដែលងាយរងគ្រោះខ្លាំងក្នុងបរិបទប្រទេសកម្ពុជាយើងគឺមានដូចជាកុមារដែលគាត់រស់នៅក្នុងទំនាក់ទំនងដែលត្រូវបានគេកេងប្រវ័ញ្ចទាំងកម្លាំងពលកម្មទាំងផ្លូវកាយទាំងផ្លូវភេទជាដើមកុមារដែលត្រូវបានក្រុមគ្រួសារបោះបង់ចោលតាមរយៈការចំណាក់ស្រុកទៅរករបរចិញ្ចឹមជីវិតកុមារដែលរស់នៅក្នុងស្ថានភាពនៃការរើសអើងខ្លាំងឧទាហរណ៍កុមារពិការកុមារជនជាតិដើមភាគតិចជាដើមនិងកុមារដែលគាត់រស់នៅក្នុងស្ថានភាពដែលមានគ្រោះហានិភ័យខ្ពស់ចាអញ្ចឹងយុទ្ធនាការយើងរយៈពេលឥឡូវរហូតដល់5ឆ្នាំគឺយើងចង់ធ្វើការគៀងគរសហគមន៍ដែលអង្គការទស្សនពិភពលោកកំពុងបំរើនៅខេត្តទាំង9និងទីក្រុងភ្នំពេញទាំង12ខណ្ឌក្រុមគ្រួសារដែលងាយរងគ្រោះខ្លាំងនិងកូនកូនរបស់ពួកគេនោះដើម្បីចូលរួមទាំងអស់គ្នាក្នុងការនាំឲ្យមានការផ្លាស់ប្ដូរទៅលើអរិយាប័ត្រនិងអាកប្បកិរិយាថាអំពើហិង្សាពិតជាមានមែនហើយអំពើហិង្សាដែលកើតឡើងលើកុមារសប្ដងគឺមានទម្រង់ជាច្រើនចាប៉ុន្តែលោកស្រីអាចបញ្ជាក់បន្តិចបានទេថាយុទ្ធនាការដែលមានរយៈពេល5ឆ្នាំជាយុទ្ធនាការរយៈពេលយូរយុទ្ធនាការហ្នឹងនឹងធ្វើសកម្មភាពអ្វីខ្លះបាទចាអរគុណបងដែលសារអង្គការទស្សនពិភពលោកនៅកម្ពុជាជ្រើសរើសយកយុទ្ធនាការដែលផ្ដោតលើការបញ្ឈប់អំពើហិង្សានៅផ្ទះនិងនៅសាលារៀនដោយសារវាមានផុស
tang đại mơ khơi tha pê đại ẩm bơng xa trở bán à chia sải có đôi chia lướt lên tô áo nơi bãi giả cả té thưa áo miền ca lướt lên tô đo ẩm bơng xa đại cả là nơi sài riêng có đôi chia xã cùng tầng một phòng đài chẳng háo dương bắt đầu lơ tì tăng pì ni sầm khăn chẳng dương năng thưa cá chia muối ở bụng bắt đáy chia muối năng cứ khăn cá bận đo bận đá năng bắt đo chấm nét đắng bẹt tông tên năng vị thi trên châm côn bại bụi chìm miến năng cao ọp rung bại bụi chìm miến châm bùa lục rung nạc rú bình chia giang na cùng áo pra vị thi xa ọp rung bại hẳng xa chà tì muối chà tì pí dân có thơ ca chìm muối năng krom cục má năng dụng chốn đàm bấy bầm bẹt bầm bó nơi chùm nạc đắng có đôi chì chùm niến khăn ca ca bìa khuôn pí ọm bơ hẳng xa same same ឧទាហរណ៍ដូចជាការរំលោភបំពានផ្លូវភេទជាដើមហើយពួកគាត់អាចមានសមត្ថភាពការពារមិត្តភ័ក្តិរបស់ពួកគាត់ផងដែរចា៎ហើយទី3យើងចង់ធ្វើការតស៊ូមតិជាមួយរាជរដ្ឋាភិបាលក៏ដូចជាថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដើម្បីធានាថាយន្តការនៃការការពារកុមារនៅថ្នាក់មូលដ្ឋានហ្នឹងគាត់ទទួលបាននៅធនធានគ្រប់គ្រាន់ដើម្បីឆ្លើយតបនឹងតម្រូវការរបស់កុមារធ្វើយ៉ាងណាយើងចូលរួមការពារអំពើហិង្សាមុនពេលវាកើតឡើងបាទតើអំពើហិង្សាទៅលើកុមារនៅក្នុងប្រទេសកម្ពុជានេះមានបច្ចុប្បន្ននេះមានសភាពធ្ងន់ធ្ងរឬក៏យ៉ាងណាបានជាអង្គការទស្សនពិភពលោកឬក៏ World Vision ហ្នឹងបានចាប់ផ្ដើមធ្វើយុទ្ធនាការចាប់ពីឆ្នាំ2017នេះតទៅរហូតទៅដល់រយៈពេល5ឆ្នាំទៅមុខនោះបាទជាការប៉ិតអំពើហិង្សាលើកុមារបានកើតមានឡើងក្នុងកើតមានឡើងក្នុងប្រទេសកម្ពុជាក៏ដូចជាក្នុងសកលលោកប៉ុន្តែដោយសារឆ្នាំ2013នៅពេលដែលថ្នាក់ដឹកនាំក្រសួងទាំង13ក៏ដូចជាអង្គការ UNICEF បានធ្វើការស្រាវជ្រាវថ្នាក់ជាតិមួយរកឃើញនៅអត្រាប្រេវឡង់និងផលប៉ះពាល់ដែលស្ដែងគឺលើកទី1ដែលយើងមានផុសតាងដ៏ជាក់ស្ដែងទៅលើករណីនៃអំពើហិង្សាដូច្នេះហើយស្របពេលដែលសកលលោកទាំងមូលកំពុងតែបង្វែរទិសដៅទៅរកការចាត់វិធានការដោះស្រាយបញ្ហាអំពើហិង្សាពីព្រោះបើសិនជាកុមារមិនត្រូវបានទទួលការការពារទេកុមារនៅជួបអំពើហិង្សាគោលដៅអភិវឌ្ឍជារភាពឆ្នាំ2030ដែលសកលលោកកំពុងតែបដិញ្ញាចិត្តនឹងក៏ដើមមួយចំនួននឹងមិនអាចទទួលបានជោគជ័យទេឧទាហរណ៍ដូចជាគុណភាពអប់រំឧទាហរណ៍ដូចជាសង្គមមួយដែលមានដែល inclusive society ណាសង្គមមួយដែលមានការចូលគ្នារវាងក្រុមផ្សេងៗដែលឆ្លើយតបទៅនឹងការការពាររបស់ក្រុមផ្សេងៗនឹងមិនអាចសម្រេចបានទេចា៎បាទប៉ុន្តែតើអង្គការហ ংস ាទៅលើកុមារក្នុងប្រទេសកម្ពុជានឹងបើតាមរបាយការណ៍ថាមានប្រមាណជា 75% ដែលបានជួបប្រទះនៅអំពើហិង្សាយ៉ាងហោចណាស់ក៏មួយទម្រង់ដែរនៅពេលដែលពួកគេគ្រប់អាយុចំនួន18ឆ្នាំនោះប៉ុន្តែតើរូបភាពនៃអំពើហិង្សានឹងមានទម្រង់បែបណាមានឧទាហរណ៍ថាវាយតប់ឬក៏យ៉ាងណាឬក៏ថាតាក់ទងទៅនឹងអំពើស្ដីបន្ទោសពីឪពុកម្ដាយបន្តិចបន្តួចឬក៏ពីលោកគ្រូអ្នកគ្រូអាចចាត់ទុកថានោះគឺជាអំពើហិង្សាដែរបាទចាតាមរយៈការស្រាវជ្រាវថ្នាក់ជាតិហ្នឹងយើងបានកំណត់និយមន័យយ៉ាងច្បាស់ទៅលើទម្រង់4សំខាន់នៃអំពើហិង្សាអំពើហិង្សាផ្លូវកាយដែលមិនមែនសំដៅតែទៅលើការវាយបន្តិចបន្តួចទេគឺសំដៅទៅលើការវាយដោយប្រើទំពក់ឬក៏វាយដោយដៃឬក៏ការទះកំភ្លៀងការច្រានការទាត់ធាក់ការចាប់បាច់កការធ្វើឲ្យរលាកឬក៏គំរាមកំហែងដោយអាវុធឬក៏វត្ថុណាមួយក៏ដោយគឺសុទ្ធតែជាទម្រង់នៃអំពើហិង្សាលើផ្លូវកាយទាំងអស់ចំណែកអំពើហិង្សាផ្លូវចិត្តវិញយើងបានឲ្យនិយមន័យថាគឺជាការប្រើពាក្យសម្ដីដែលមិនសមរម្យចំពោះការអភិវឌ្ឍទាំងផ្លូវកាយនិងផ្លូវចិត្តរបស់កុមារឧទាហរណ៍ដូចជាការប្រាប់កុមារថាគួរកើតមកទេកើតមកចង្រៃឬក៏គ្មានណាស្រឡាញ់ក្មេងនឹងទេឬក៏ការចំអកលក់លើយការស្រែកកំហុកដាក់ជាដើមដែលធ្វើឲ្យកុមារគាត់មានការភិតភ័យនិងបំបាក់ស្មារតីរបស់កុមារចាចំណែកអំពើហិង្សាផ្លូវភេទគឺសំដៅទៅលើការរំលោភបំពានផ្លូវភេទទាំងឡាយណាដែលមិនគេប្រាថ្នាបានន័យថាមិនមានអ្នកណាប៉ុនប៉ងឲ្យមានការ
រំលោភបំពានបែបណាឧទាហរណ៍ការរំលោភសេពសន្ធិវៈការស្ទាបអង្អែលនៅកន្លែងឯកជនរបស់កុមារការលួងលោមកុមារដោយប្រើពាក្យសម្ដីឬក៏វត្ថុអីផ្សេងផ្សេងដើម្បីជាប្រយោជន៍រួមភេទនិងទម្រង់មួយទៀតនោះគឺថាការកេងប្រវ័ញ្ចផ្លូវភេទកុមារប្រើរបស់លួងលោមដើម្បីឲ្យកុមារទៅថតឬក៏ថតវីដេអូអាហារជាដើមចា៎ហើយតម្រងចុងក្រោយគឺថាការមិនយកចិត្តទុកដាក់ឬការមិនអើពើនោះឯងបានន័យថាពុកម្ដាយឬក៏អាណាព្យាបាលដែលមានលទ្ធភាពផ្ដល់ឲ្យកុមារនៅមូលដ្ឋានតម្រូវការជាមូលដ្ឋានដូចជាផ្ទះសំបែងសម្ភារបំពាក់ម្ហូបអាហារប៉ុន្តែមិនបានអើពើមិនបានខ្វាយខ្វល់នឹងហើយហៅថាការមិនអើពើជាតម្រងមួយហិង្សាដែរចាចាជាហិង្សាដែរបាទបើតាមរបាយការណ៍ដែលបានចេញផ្សាយដែរបានឲ្យដឹងថាកម្ពុជានឹងមានការខាត់បងទឹកប្រាក់រាប់លានដុល្លារគឺប្រមាណជា161លានដុល្លារអាមេរិកឯនោះដែលជាផលវិបាកបណ្ដាលមកពីអំពើហិង្សាទៅលើកុមារនេះក្រៅពីផលវិបាកដែលកើតចេញពីអំពើហិង្សាទៅលើកុមារទៅលើបញ្ហាផ្នែកសេដ្ឋកិច្ចថាតើអំពើហិង្សាជាទូទៅទៅលើកុមារនឹងបង្កឲ្យមានផលវិបាកអ្វីខ្លះបាទផលវិបាកមានច្រើនហើយមានការសិក្សាស្រាវជ្រាវច្រើនដែរជាពិសេសនៅសំណាក់ប្រចាំលោកណារកឃើញឧទាហរណ៍ដូចជាការប៉ះពាល់ទៅលើការរៀនសូត្ររបស់កុមារជាកាលណាដែលសាលារៀនជាកន្លែងដែលមិនមានសុវត្ថិភាពមានការភ័យខ្លាចឬក៏កុមារត្រូវបានគេគំរាមកំហែងនៅក្នុងថ្នាក់ឬក៏បរិវេណសាលារៀនគឺធ្វើឲ្យលទ្ធភាពក្នុងការទទួលបានការអប់រំមួយដ៏ពេញលេញក្នុងការទទួលបានការអប់រំមួយដែលមានគុណភាពនឹងប៉ះពាល់ទៅតាមនឹងអាចថាកុមារគាត់លែងចង់ទៅសាលាកុមារគាត់រៀនលែងតាមមិនតាន់គេគឺវាសុទ្ធតែជាផលប៉ះពាល់យើងមើលមិនឃើញតាមរយៈសាលារៀនមួយដែលមិនមានសុខសុវត្ថិភាពសម្រាប់កុមារនៅផ្ទះជាដើមបើសិនជាកុមារគាត់ធំធាត់ក្នុងបរិយាកាសមួយដែលឪពុកម្ដាយប្រើអំពើហិង្សាទោះបីជាអំពើហិង្សារវាងដៃគូម្ដាយឪពុកខ្លួនឯងជាការប្រើពាក្យធ្ងន់ធ្ងរដាក់ដៃគូខ្លួនឯងក៏ដោយប៉ុន្តែកុមារគាត់មើលឃើញនៅទង្វើទាំងអស់ហ្នឹងហើយយើងមានពាក្យស្លោកថាកុមារឃើញកុមារនឹងធ្វើតាមអញ្ចឹងកុមារគាត់ជាសពុតជាកដាសសមួយដែលងាយដកជាប់នៅអកប្បកិរិយាវិជ្ជមានដល់ពេលគាត់ធំធាត់ឡើងជាបុគ្គលពេញលេញអាចនឹងមានបានន័យថាការអនុវត្តនៅទង្វើទាំងអស់ហ្នឹងពេលគាត់ធំអញ្ចឹងបន្តនៅវត្តនៃការប្រើអំពើហិង្សាសម្រាប់ចំនួនក្រោយតទៅនេះទៀតអញ្ចឹងគឺផលប៉ះពាល់វាមានរយៈពេលខ្លីនិងរយៈពេលវែងបើយើងអត់យកចិត្តទុកដាក់ឥឡូវហ្នឹងទេអាចថាពេលដែលកុមារគាត់ខូចចង់និយាយថាពេលដែលកុមារគាត់ជួបផលវិបាកហើយរហូតដល់គាត់ឈានទៅដល់ការចាក់ចេញពីផ្ទះឬក៏សេពគ្រឿងញៀនយើងវាយយើងម៉ៃភ្លាមថាកុមារនឹងមិនល្អឬក៏យុវជននឹងមិនល្អប៉ុន្តែអ្វីដែលយើងមើលមិនឃើញនោះគឺអាចមកពីគាត់ចេញមកពីបរិយាកាសគ្រួសារដែលមិនមានសេចក្តីស្រឡាញ់ដែលមានអំពើហិង្សាអញ្ចឹងបើគាត់ឈានទៅដល់បុគ្គលមួយដែលសង្គមមិនពេញចិត្តឬក៏រហូតដល់សង្គមគេស្អប់ខ្ពើមទៅទៀតចា៎បាទមានអ្វីបន្ថែមទេខ្ញុំចង់បន្ថែមទៀតផងដែរថាជាលើកទី1ដែលអង្គការទស្សនវិភពលោកអន្តរជាតិអនុវត្តយុទ្ធនាការនេះដោយចាប់ផ្ដើមការផ្លាស់ប្រែចេញពីបុគ្គលិករបស់និងបុគ្គលិកនៅថ្នាក់ដឹកនាំរបស់យើងផ្ទាល់បានន័យថាជាយុទ្ធនាការដែលមិនមែនគ្រាន់តែគៀងគរឲ្យមានការចូលរួមពីសហគមន៍ខាងក្រៅទេប៉ុន្តែគឺយើងក៏គៀងគរឲ្យបុគ្គលិកយើងជាអ្នកអនុវត្តនៅការការពារកុមារមុនគេដែរអញ្ចឹងនៅក្នុងអង្គការទស្សនវិភពលោកយើងមានគោលនយោបាយយ៉ាងរដ្ឋបិតដែលមិនមានបុគ្គលណាម្នាក់អាចនឹងឈានដល់ការប្រើអំពើហិង្សាលើកុមារឬក៏កុមារនៅក្នុងសហគមន៍ដែលគាត់ធ្វើការឡើយអញ្ចឹងយើងចង់ឲ្យមានការផ្លាស់ប្ដូរចេញពីផ្ទៃក្នុងសិនហើយយើងកំពុងតែធ្វើការហ្នឹងតាំងពីខែយើងចាប់ដើមតាំងពីខែ8ខែ9មកម្ល៉េះរហូតដល់5ឆ្នាំមានន័យថាអង្គការបុគ្គលិកអង្គការទស្សនវិភពលោកគឺជាបង្ហាញជាគំរូមួយសម្រាប់ការអនុវត្តនៃយុទ្ធនាការនេះដល់ទៅកាន់សហគមន៍ផ្សេងទៀតអញ្ចឹងចាតាមទៅបងបាទដោយសារអស់ពេលខ្ញុំសូមអរគុណលោកស្រីជីលីដាដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុបរាំងអន្តរជាតិ AFE ខ្ញុំសូមបញ្ជាក់លោកអ្នកនាងស្ដាប់ឡើងវិញថាលោកស្រីជីលីដាគឺជាប្រធានយុទ្ធនាការ It Take a World ដើម្បីបញ្ឈប់អំពើហិង្សាលើកុមារនៃអង្គការទស្សនពិភពលោក World Vision ខ្ញុំសូមអរគុណនិងសូមជម្រាបលាលោកស្រីបាទចាសូមអរគុណបង
ำวิธีนิสหกาอุปธรรมได้แกมโปรบิโยเตชีพลัตพอลท่อมิจิตมวยได้พีร้อยเมียนประสิทธิพิคพัวดอสตกเพียบโดยจีจูสมรู้การุมเลียฮะบำบัดสเตรทเฟืออภิษาบ่ายบ้านสำรานหลุดสรู้นึกบำบัดกาชื่อสละจังแกมโปรบิโยเตชีพลัตพอลไปไปอ้ำหนึ่งคอนฟิเรลหายจ่ายจ่ายโดยกรมหุ้นดีเคเอสเอภาคกาแฟชีพโภชนียฐานบำราก๋วยเตี๋ยวกาแฟช่วยฉงันจับปีปรักระหดดอลงเงียดหนึ่งจิตีกันไล่บังการมัตเพียบสหกรณเพียบได้กู้เป็นกิจกรรมระบบโลกเนี่ยสกวิจัยไอคตินในกัมพูชีซีอยู่เอสศึกษาดำใบคุณเพียบศึกษาดำใบสมัติเพียบวิจิจิเวศศึกษาในซีอูเอสซินเวนยูลิงกาแฟได้มาสินโปรบาสได้มีแต่มวยกดในกัมพูชีตุ่มเนี่ยตุ่มเนืองตามตุ่มสับเล็กส่วนดับมุ้ยปรำใบร้อยดับประมุ้ยปีร้อยมาเผยปีหนึ่งส่วนดับมุ้ยปรำใบร้อยดับประมุ้ยปีร้อยมาเผยปีพฤติกาอันตรายชีวิตประจำไทยในไทยชั้นเต็มมาเผยปัจจัยโลกประเทศในทวีปอเมริกโดนัลด์ทรัมป์บานดับบรรจุกระแข่งเชิงจิตทำไมแต่ขนมบัญชีขมายชีรวดความเตาเพรียบนิยมปฏิกรรมขนมทั้งอังกฤษที่มาเผยมวยปัจจัยการนี้ประเทศญี่ปุ่นนั่งกระแข่งตะบงได้ชีสมปอนมัดระบบอเมริกบานความเตานั่งแต่ไดซาโตการสำหรับจัดระบบอเมริกปนใต้ชั้นได้ชีสมปอนมัดระบบกระแข่งเชิงบานบัญชิงปฏิกรรมได้อัมพีวินิวเอาไอพีกีแปะป้อนบรรทอกกระจอจ้าดาวสันเตวิธีดับใบดอสไลปัญหากรมนักจุนท่ากรณีแข่งเชิงทรวบานจวบขนมบัญชีขมังอเมริกตังเป็นชนามมวยป้อมประมวยโดยแปดสับประบายดาวชนามปีปอนประบายจีมวยประเทศอิรังซีรีนังประเทศสุดังจุ่มไปดังนี้ยังเป็นบอลอันตรายก้มปีกุดกุนเทระจิมเรียบสู้กุนเทระสู้สดายเพียรีจากกุนเทระตาเอาไว้เต้จีฮัทพอลนังโกลด้าได้ลูกโดนัลด์ทรัมป์มันสำหรับจัดดาบบรรจุกรณีแข่งเชิงจีทำไมแต่ขนมบัญชีขมังจีรวดความเตาเพรียบในยมนุเมียนแฮตพอลสำคัญจำนวนปีได้ลูกโดนัลด์ทรัมป์บานเลือกลางเพริติมุ้ยกรณีขังจึงบานหนึ่งกบงบรรทออกุมเรียมกบให้ปีพบโลกดอยปราอาวุธนิวเคลียร์หนึ่งกรอบมิสซิลหนึ่งตีปีกรณีขังจึงบานหนึ่งกบงบรรทออกอมโตรตรงเวอร์เพริเวนยุ่มอันตรายเกียดในขนงจำนวนตีปีนี้ลูกโดนัลด์ทรัมป์บานเลือกลางปีเคตกรรมฉลองแดนหรือไอ้ในใหญ่บ้านไปอย่างเตี๋ยท้าเจคเคตกรรมตามประมังกรมประชังในเลือดตึกได้บอร์ติสปรับรถดอยพเนจรเงียบสงัดกรณีขังจึงดอยเมียนการเรียบจอมนึกมาเจียบตัวปีมดูคลังกรงพุงยางลูกกิมจงอุนอุติหอจะสดายเกียรติกรรมสำหรับบองพระบันไดติเตยครวนไอลูกกิมจงน้ำเนื้อโปรเลียนยนห้องประเทศมาเลเซียการปิดขายกลมแพะนึ่งเกาะรนในนิสต์อเมริกามาเนี่ยชุมอุตโตวอมเบียได้บานจวบคมขนงตึกใดกระหังจึงนึ่งบานสลับขนงคายมีตัวนาเนียเป็นบดดอลตึกใดอเมริกังดอยสันล็อบมันดังครวนแต่สำหรับรัฐบาลอเมริกังกู้กระหังจึงเช่นเนี่ยสำหรับนิสต์อเมริกังรุกนุสมจำเรียบจูนท่าการสมรจิตระบอลูกโดนัลด์ทรัมป์ดับบรรจุกระดังจึงแต่ครองบัญชีขมายจิตทำไมเป็นนิบานเถื่อนล้างบรรทออปีลูกทรัมป์บ้านตลอดปีการจูร่วมในครองจุ่มนุบกัมพูลอาเปย์ครองตึกในเวียดนามนึ่งจุ่มนุบกัมพูลอาเซียนในครองตึกในฟิลิปปินส์ในโอกาสนู้ลูกทรัมป์บานสัญญาบงการกลุ่มเนียบโดยกระดังจึงการแต่ครั้งดับเบิ้ลออยปฏิไอเก่ามวยนี้กันแต่ไอเก่าไทม์เทียนในเรือชาอันตรายเจ็ดโกลด้าระบบลูกทรัมป์กู้บังคับระบบกรงจุงยางออยบอกบังเจ้ากรรมวิธีนุ่ยเกลียนกรอบมิซิลรู้เวิร์ลตรอลบแต่การตกจ่อจ้าหลังวิ่งสำหรับลูกประมุขการตู้อเมริกแร็กทิลเลอร์สันการบันเทิงคุณเนียบเลยกรณ์แห่งเชียงเป็นนี้เชื่อจมเรือมุ้ยดำใบดาเตือนกรงพยุงยางเอายุลฉบับทาการปะในสายมันโจลตกจ่อจ้าหนึ่งฤทธิ์แต่ฟื้นเอาสถานการณ์และโดนดับกันได้ครั้งเพียรีจากบกรณ์แต่ดับมันโจลกรณ์แห่งเชียงตะครองบัญชีขมายจีรวดความเตาเพริเวณยมตาหนึ่งอาจบังคับกรงพยุงยางเอาบังเจ้ากรรมวิธีนุ่ยเคลียร์หนึ่งกรอบมิสซิลรูดเวิร์ลตลับหมกันตกจ่อจ้าลางเวงเหมือนดังการตะคุณเทระเอาไว้ได้สำคัญเพียรีกุมเนียบเลือกเรียงเชื่องปีอัมริกมันแมนกมรัฐตรมกาดับบรรจุเรียงเชื่องแต่ครองบัญชีขมายเจรจาความโตรเพรแวนยมบนโนตีแต่อัมริกโครงหนึ่งจัดวัฒนกาปงเริงต้อนกรรมในเมียนสับหนึ่งดั้ต้อนกรรมทำไมเตี้ยหรือระบบกรองจุงยางจ้องหรือมันจ้องรัฐบาลอัมริกหนึ่งปราวยุทธกรรมวันนี้ดำใบดั้ต้อนกรรมหรือกรมมนุษย์หนึ่งกรมประเทศได้กบพงบรรทออโรคซีจิมวยเรียงเชิงลูกประมุขการตูดอัมริกแร็กเทลซอนบานกู้บัญชีธาต้อนกรรมทำไมได้อัมริกเตรียมวงเรื่องมันไทม์หนึ่งดั้ทำไมเลือกระบบกรงจุงยางเตรียมประกาศได้กระทรวงเศรษฐกิจอัมริกในทั้งไงนี้ปีเสะประชังหนึ่งทุนเกียจันมวยกู้ระบบจุนธาเรียงเชิงบานตัวต้อนกรรมจะร้านรวมมันอ้อ
miên tiếng toàn là cam chế lẽ khả nạ ổn ra chiếc tam rời dạ sức đầy xâm ra chết bỏ cổ mạc xa xôn này sốc nâng toàn là cam chế lẽ khả nạ ai gây tạo việc ký bị bà tế mua chùm nguồn lưu lúc bị xếp bị ảm rời tài mặt đoàn ảm rời sẵn khâm tha cá đã bình chốt riêng chương dịch mấy tự khôn ông bà chì khám áo chờ rọt quam trô phê rồi vẹn dùng bền ní ách nâng chùm rôn xa cùng ổn ra chiếc cổ đô chiếc bà tế mua chùm nguồn ai đã cùng nếp căn tài khăn thêm tiết lưu cổ rời hàng chương đảm bày thư ai rộng bọc ai cao mùi nít cánh tại ai cao nâng tự tùa dốc cách cho cha chết mây nơi tháng ngày nào mùi xôm rộng lực chùn tha. Em rách thua lọc bàn đã có đường chứng từ khổng bằng chí khám áo chờ rọt quam trô phê rộng bàn dung bị chân nằm mùi bọn bạm buôn rồi bài sắp bạm bấy đo chân nằm bì bọn bạm bấy đôi bà tế yên rong xì ri nâng xù đòn cán nốt. Em rách bàn cháu có đường chứng bị bọt viên bà hà phê rộng cam bà chàng dôn hò có đường bồn mùi cướng đại bản đá ở xà lạp mùi rồi đọc ប្រធានាធិបតីចอร์จ W. Bushបានសម្រេចដកគ្រឿងជើងចេញពីបញ្ជីខ្មៅវិញក្នុងឆ្នាំ2008ក្នុងគោលដៅជួយផ្តល់សន្ទុះកិច្ចចរចាសន្តិភាពនៅក្នុងឧបទ្វីបកូរ៉េភេរីអញ្ចឹងតើចិននិងកូរ៉េខាងជើងបានបញ្ចេញប្រតិកម្មអ្វីខ្លះនិងថាតើចំណាត់ការរបស់លោកដូណាល់ត្រាំពេលនេះអាចនឹងជំរុញឲ្យកូរ៉េខាងជើងនឹងបោះបង់ចោលកម្មវិធីនុយក្លេអែរនិងវិលរោទុកចរចាជាថ្មីដែរឬទេគុនធីរ៉ា មកដល់ម៉ោងនេះភារីកូរ៉េខាងជើងនឹងមិនទាន់បានឆ្លើយតបយ៉ាងណាចំពោះចំណាត់ការរបស់លោកដូណាល់ត្រាំទេតែគេសង្កេតឃើញមានប្រតិកម្មពីចិន ជប៉ុននិងកូរ៉េខាងត្បូងក្រុងតូក្យូនិងក្រុងស៊ីអ៊ូលបានប្រតិកម្មគាំទ្រឬការសម្រេចចិត្តរបស់លោកដូណាល់ត្រាំតែប្រតិកម្មរបស់ក្រុងស៊ីអ៊ូលហាក់មានការថ្លឹងថ្លែងជាងប្រតិកម្មរបស់ក្រុងតូក្យូកូរ៉េខាងត្បូងបានចាត់ទុកការសម្រេចចិត្តរបស់លោកត្រាំថាបានធ្វើឡើងនៅក្នុងក្របខ័ណ្ឌនៃកិច្ចខិតខំប្រឹងប្រែងរបស់អន្តរជាតិដើម្បីនាំកូរ៉េខាងជើងទៅកាន់ផ្លូវគ្មានអាវុធនុយក្លេអ៊ែរនៅក្នុងឧបទ្វ
ban ông piêu níu cướp phe kỳ bẹ pon ao bẩn to chặt về thiên cả cướp bài giang đài nom chúa bùa tờ rộc kết trò chá đòi sơn tệ vị thi nẹt nom bịa cả xuông cả bờ tì chấn ban ông piêu níu trăng từ phe kỳ hàm rích ao pro can yốc chùm hồ sơn tệ nị yếm đam bay đốt sải pành hà kia tàu rong chạm mờ tha tại ở chấm nát cả thay mây độ bờ hàm rích bên ní ai cắt thâm mông cơ hàng chương ba rư ọt tại pro hai chia bị bạo bẩn tách bảo ai lừa bắt bị sát còn lò một ni chỉ cả dồi khơi nó bọc cầm nẹt chùm liên nâng cầm nẹt vì phe bộ cái dồi thả miền plau đại của đường chướng bọc bong chảo cam vị thiệp vật nuclear nâng cầm mít xin đại chi ở dụ chiêu vớt nâng cả sập rùa rập bò cung mà nên nuốt tiệp phe